កម្ពុជាស្នើបណ្ដាប្រទេសនានារួមគ្នាបង្ក្រាបមេខ្យល់សម្ដៅកាត់ផ្ដាច់អំពើជួញដូរមនុស្សសម្ដេចកាឡាហោមសុខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃកម្ពុជាបានស្នើបណ្ដាប្រទេសនានារួមគ្នាស្រាវជ្រាវនិងបង្ក្រាបមេខ្យល់ដែលប្រព្រឹត្តបទល្មើសអំពើជួញដូរមនុស្សគ្រប់ទម្រង់សម្ដៅកាត់ផ្ដាច់បទល្មើសនេះឲ្យមានប្រសិទ្ធភាពក្នុងពិធីផ្សព្វផ្សាយការងារគ្រប់គ្រងហត្ថពលកម្មបរទេសនៅកម្ពុជានាថ្ងៃទី20ខែមករាឆ្នាំ2023សម្ដេចកាឡាហោមសុខេងបានណែនាំដល់អាជ្ញាធររាជធានីខេត្តត្រូវពង្រឹងការគ្រប់គ្រងនិងការធ្វើអធិការកិច្ចហត្ថពលកម្មបរទេសអាជ្ញាធរឲ្យកងកម្លាំងមានសមត្ថកិច្ចគ្រប់ប្រភេទត្រូវគ្រប់គ្រងជនបរទេសស្របតាមច្បាប់នៃព្រះរាជាណាចក្រកម្ពុជាដើម្បីបង្ការទប់ស្កាត់បទល្មើសគ្រប់ប្រភេទសម្ដៅពង្រឹងសន្តិសុខជាតិនិងសុវត្ថិភាពសង្គមសម្ដេចកាឡាហោមបានបញ្ជាក់ថាក្នុងកិច្ចប្រតិបត្តិការប្រយុទ្ធប្រឆាំងនឹងអំពើជួញដូរមនុស្សគ្រប់ទម្រង់ជួញដូរពលកម្មនិងអាជីវកម្មផ្លូវភេទនិងការចោទធ្វើហត្ថពលកម្មគ្រប់ប្រភេទអាជ្ញាធរនិងកងកម្លាំងគ្រប់ប្រភេទអាជ្ញាធរនៃព្រះរាជាណាចក្រកម្ពុជាបានរកឃើញជនរងគ្រោះដែលជនបរទេសត្រូវបានមេខ្យល់នាំមកឲ្យចូលធ្វើការខុសច្បាប់នៅព្រះរាជាណាចក្រកម្ពុជាអាស្រ័យហេតុនេះខ្ញុំស្នើជាមួយបណ្ដាប្រទេសនានាដើម្បីរួមគ្នាស្រាវជ្រាវបង្ក្រាបបណ្ដាញមេខ្យល់ដែលប្រព្រឹត្តបទល្មើសនេះសម្ដៅកាត់ផ្ដាច់បណ្ដាញប្រព្រឹត្តបទល្មើសឲ្យមានប្រសិទ្ធភាពសម្ដេចកាឡាហោមសុខេងបានបន្ថែមទៀតថាគណៈបញ្ជាការរាជធានីខេត្តត្រូវណែនាំសហការសម្របសម្រួលផ្សព្វផ្សាយច្បាប់និងលិខិតនានាព្រមទាំងការគ្រប់គ្រងនិងការចោះធ្វើអធិការកិច្ចហត្ថពលកម្មបរទេសដល់កម្មករនិយោជិករបស់បរទេសនិងវិនិយោគជក់នៃរោងចក្រសហគ្រាសនិងមូលដ្ឋានអាជីវកម្មនានាក្នុងរាជធានីខេត្តរបស់ខ្លួនស្របតាមការណែនាំរបស់គណៈកម្មការអន្តរក្រសួង។